ងធ្លាក់ខ្លាំងនៅក្នុងតំបន់ដាច់ស្រយាលមួយកន្លែងនៅអេត្យូពីបង្កឲ្យមានហេតុការណ៍រអិលបាក់ដីនិងសម្លាប់មនុស្សយ៉ាងតិច55នាក់ពេលវេលាល្អពេលវេលាជាមួយគ្រុឌአደጋው ምክንያት በተለይ ከፍተኛ ዝናብ ተከታታይ በዝናብ ምክንያት የተፈጠረ ክስተት ነው አኛ ታው ክኖን ደምባን ባን ይያይ ታ ያን ሆይና ምኑ ጀምዱን 55 ነ ስላ ነው ክኖን ሃይካ ረል ባደይ ነው ክኖን ደምባን ዳች ስራያል ሙይ ከላይ ነይ ፒክ ካን ተቦን ፕረቴ ኢትዮጵያ ካፒ ថ្ងៃ ቻን ዳይ ፕሮሚየን ታ ጀምዱን ምኑ ስላ አይ ካን ላን ቻን ጀኒ ሰከደይ ክላን ካ ፒ ንዩ ከታን ከካ ተምነ ተምኖን ደምባን ጎፋ ባን ይያይ ዳይ ዳ ስራን ስምደይរបស់លោកប្រធានតំបន់របស់ប្រធានតំបន់លោកដាក់បាមីរបស់ប្រធានតំបន់លោកដាក់ម៉ាវីសេរីហ៊ុនថាសពមនុស្សចំនួន55នាក់ត្រូវបានរកឃើញក្នុងដីភក់ពីហេតុការណ៍រអិលបាក់ដីលោកដាក់ម៉ាវីបាននិយាយថាហេតុការណ៍រអិលបាក់ដីបានកើតឡើងប្រហែលម៉ោង10ព្រឹកបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងនៅក្នុងតំបន់ដាច់ស្រយាលមួយកន្លែងលោកបានបន្ថែមទៀតថាការស្វែងរកអ្នកនៅរស់រានមានជីវិតកំពុងតែបន្តយ៉ាងសកម្មសូមរំលឹកផងដែរថាតំបន់នេះបានជួបប្រទេសហេតុការណ៍រអិលបាក់ដីដល់សោកនាដកម្មពីមុនមកដែលបង្កឲ្យមនុស្សចំនួន32នាក់ត្រូវសម្លាប់ក្នុងឆ្នាំ2018បន្ទាប់ពីហេតុការណ៍រអិលបាក់ដីបានកើតឡើងពីផ្សេងគ្នាក្នុងរយៈពេលមួយសប្តាហ៍ផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ